ស្វាគមន៍ប្រិយមិត្តទូរទស្សនិកជនមកកាន់នីតិសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh News ខណៈនេះសូមលោកអ្នកបងវាយអារម្មណ៍ទៅតាមដានជាមួយសិល្បៈបរទេសគឺយើងលើកយកបែបពាន់ទៅនឹងលោក Justin Bieber នៅពេលឮដំណឹងថា Selena Gomez ចូលសម្រាប់ព្យាបាលនៅមន្ទីរពេទ្យលោកបានសម្រក់ទឹកភ្នែកខណៈដែលកំពុងជិះរថយន្តជាមួយគូដណ្ដឹងដំណឹងដែលតារាស្រី Selena Gomez ចូលសម្រាប់ព្យាបាលនៅមន្ទីរពេទ្យព្រោះតែជំងឺផ្លូវចិត្តបានធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ Justin Bieber យ៉ាងខ្លាំងហើយតាមរយៈរូបភាពដែលគេប្រមាញ់បាននៅពេលនេះគឺ Justin ហាក់ដូចជាកំពុងហូរទឹកភ្នែកនៅក្នុងឡានដែលគូដណ្ដឹងរបស់លោក Hailey Baldwin ជាអ្នកបើកបរតារាចម្រៀងប្រុសវ័យ24ឆ្នាំរូបនេះបានធ្វើឲ្យអ្នកគាំទ្រសម្លឹងឃើញថារូបលោកនៅតែបង្ហាញការយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះអតីតមិត្តស្រី Selena Gomez ព្រោះកាលពីថ្ងៃទី11ខែតុលាកន្លងទៅគ្រាន់តែដំណឹងរបស់ Selena ផ្ទុះឡើងធ្វើឲ្យ Justin ហាក់ដូចជាគ្មានអារម្មណ៍នៅក្នុងខ្លួនមើលទៅលោកពិតជាមានទឹកមុខសោកសៅបំផុតដែលគ្រប់គ្នាមិនធ្លាប់បានឃើញពីមុនកាលពីថ្ងៃទី10ខែតុលា Justin បានចូលទៅក្នុងព្រះវិហារនៅក្នុងទីក្រុង Los Angeles ប៉ុន្តែមើលទៅទឹកមុខរបស់លោកបង្ហាញនូវភាពអស់សង្ឃឹមយ៉ាងខ្លាំងក៏បញ្ជាក់ផងដែរថា Selena ត្រូវបានព័ត៌មានជាច្រើនចុះផ្សាយថានាងទទួលរងនូវជំងឺផ្លូវចិត្តធ្ងន់ធ្ងរនិងមានកោសិកាឈាមធ្លាក់ចុះហើយចូលសម្រាប់ព្យាបាលនៅមន្ទីរពេទ្យ2ដងមកហើយហើយបញ្ហានេះអាចបណ្ដាលមកពីការបដូរតម្រង់នោមរបស់នាងកាលពីឆ្នាំមុន Frenzy Razi ធ្លាប់បានជួយសង្គ្រោះជីវិតរបស់ Selena ដោយការបរិច្ចាគតម្រង់នោមហើយថ្មីៗនេះនាងក៏បានផ្ញើសារលើកទឹកចិត្តមិត្តដ៏ល្អម្នាក់នេះឲ្យឆាប់ជាសះស្បើយផងដែរ